ស right. <cn Jean> ូម <bulun> ស្វ no ាគមន៍ប yeah. ្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅក្រៅពីបណ្ដំចុងក្រោយຕົកអោយកូនបុរោះជនជាតិនេប៉ាល់សុំបងប្រុសរឿងមួយថែមទៀតអគីភ័យឆាប់ឆេះអាគារកាស៊ីណូនៅក្រុងប៉ោយប៉ែតគិតត្រឹមមករងែកថ្ងៃទី30ខែធ្នូឆ្នាំ2022នេះកំពុងសម្បត្តិការចាំប្រុសកម្ពុជានិងថៃសរុបជិត1500នាក់បានបាត់បង់ចុងប្រតិបត្តិការរោគរងនិងសង្គ្រោះទាំងស្រុងហើយក្នុងនោះអញ្ញាធរប្រាប់បណ្ដាញសារព័ត៌មានថាកំពុងសម្បត្តិការបានរក ឃើញអ្នកស្លាប់សរុបចំនួន26នាក់និងអ្នករបួសចំនួន57នាក់ហើយក្នុងចំណោមជនរងគ្រោះទាំងអស់ទាំងអ្នករបួសនិងអ្នកស្លាប់មិនមានជនជាតិខ្មែរម្នាក់ឡើយអ្នកស្លាប់ក្នុងហេតុការណ៍នេះមានជនជាតិថៃចំនួន17នាក់នេប៉ាល់ម្នាក់ម៉ាឡេស៊ីម្នាក់សង្ស័យជនជាតិចិនម្នាក់និងមិនស្គាល់អត្តសញ្ញាណ6នាក់មិនមែនជាជនជាតិខ្មែរចំណាយជនរងគ្រោះដែលនៅមានជីវិតខ្លះត្រូវបានបញ្ជូនទៅសងគ្រោះនៅប្រទេសថៃនិងខ្លះទៀតបញ្ជូនទៅមន្ទីរពេទ្យក្បែរកន្លែងកើតហេតុនៅក្នុង ប្រទេសកម្ពុជាហេតុការណ៍នេះផងដែរក៏បានធ្វើឲ្យប្រទេសជាច្រើនបងហាញក្តីសោកសងរែងផងដែរជាពិសេសប្រទេសថៃតែម្ដងព្រោះដោយសារតែមានជនជាតិថៃបាត់បង់ជីវិតច្រើនជាងគេនៅក្នុងហេតុការណ៍ហើយសម្រាប់ជនជាតិ nepal ម្នាក់កាន់តែធ្វើឲ្យមហាជនមានក្តីរំធົດចិត្តព្រោះបានឃើញរូបភាពច្បាស់ៗចុងក្រៅមុនពេលរូបគាត់សម្រេចប្រថុយលុតចុះក្រោមនៅលើអាកាសជាន់ទី12លោក Niraka Pendy ជាជនជាតិ nepal ម្នាក់ក្នុងចំណោមមនុស្ស26នាក់ ដែលបាត់បង់ជីវិតបន្ទាប់ពីអគីភៃធំនៅសន្តាគារកាស៊ីណូក្នុងខេត្តបន្ទាយមានជ័យយោងតាមប្រភពក្រុមគ្រូសារបស់គាត់ដែលបានចោទផ្សាយដោយសារព័ត៌មានរបស់ប្រទេសនេប៉ាល់បានឲ្យដឹងថាលោកផាន់ឌីបានមកកាន់កាស៊ីណូខាងលើជាមួយមិត្តភក្តិរបស់គាត់គាត់បានសន្ទនាវីដេអូខលជាមួយគ្រូសាគាត់នៅប្រទេសនេប៉ាល់ប្រហែល1ម៉ោងកន្លះមុនពេលគាត់លោតចោលនឹងជន់ទី12ទាំងអស់សង្ឃឹមគាត់បាននិយាយជាមួយឪពុករបស់គាត់ឈ្មោះអេនីផាន់ឌីម្ដាយប្រពន្ធកូនប្រុស អាយុ9ឆ្នាំបងប្រុសច្បងនិងប្អូនប្រុសពៅខណៈដែលភ្លើងនៅតែបន្តឆាបឆេះនៅក្នុងបរិវេណសន្តាគារកាស៊ីណូគ្រូសាររបស់គាត់បានថតវីដេអូនៃការសន្តិនិររបស់គាត់ដោយសេចក្តីសង្ឃវែងបំផុតខណៈដែលសេរ៉ែនកំពុងបណ្តើរសម្លេងឡើងនៅចន់ក្រោមអាយបន្ទប់របស់គាត់ត្រូវបានហើយផ្សាយកាន់តែខ្លាំងឡើងខ្លាំងឡើងមុនពេលលោកចៅបុរោះចົນចិត្តនេប៉ាល់បានផ្សាយវីដេអូឃ្លីបសុំឲ្យបងប្រុសជួយមើលថែនិងយកចិត្តទុកដាក់ក្រុមគ្រូសាររបស់លោកផង ព <re> <cham> ្រ <men> ោះលោកស្រលាញ់គ្រូសាឡោកខ្លាំងណាស់ហើយថែមទាំងបានបានបន្សល់បណ្ដាំចងក្រាយទៅកាន់កូនមានឈ្មោះសានូថាកូនចិត្តទីស្រលាញ់ស្មើកែវភ្នែកប៉ាស្រលាញ់កូនខ្លាំងណាស់ប៉ាប៉ា តែងតែស្រឡាញ់កូនរឿងថុំបំផោតគឺកូនត្រូវធ្វើជាកូនល្អមនុស្សល្អកូនមិនគូបោកប្រាស់អ្នកណាម្នាក់ឡើយគូបញ្ជាក់ផងដែរថាលោកនេរកផាន់ឌីរស់នៅដំបងបើតាម៉ូតស្រុកចាបាប្រទេសនេប៉ាល់បានបាត់បង់ជីវិតបន្ទាប់ពីអាគីភ័យដល់ថុំមួយនៅសន្តាគារកាស៊ីណូក្នុងខណ្ឌបន្ទាយមានជ័យកាលពីពាក់កណ្ដាលអាទិត្យថ្ងៃពុធផាន់ឌីអាយុ40ឆ្នាំបានស្លាប់បន្ទាប់ពីគាត់បានសម្រេចចិត្តលលពីចន់ទី12នៃអាគីកាស៊ីណូខណៈពេលដែលភ្លើងបាន រៀនដាលឡើងដល់ចំណរបស់គាត់សមាជិកគ្រូសាស្ត្ររបស់គាត់ក្រុមទាំងបងប្រុសរបស់គាត់គឺឈ្មោះនារ៉កផេនឌីបានសន្តានតាមវីដេអូខលជាមួយនារកាបន្តពីគាត់បានចប់គៀងនៅក្នុងអាកាសលោកនារ៉កផេនឌីបានទៅប្រទេសថៃកាលពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022ក្រាយពីអភិបាលពាប្អូនប្រុសប៉ៅរបស់គាត់ហើយហើយគាត់បានមកប្រទេសកម្ពុជាក្នុងដំណើរទេស្តចរឈប់សម្រាប់ប្រចាំឆ្នាំ